ខ្ញុំកណ្ណាអាត្មាភិបសូមនមស្ការចំពោះព្រះកណ្ណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពសក្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព្រះដែលមានសម្រាប់រាត្រីថ្ងៃទី14នៅក្នុងព្រះរាជាណាចក្រកម្ពុជានិងពេលព្រឹកនៅសហរដ្ឋអាមេរិកខ្ញុំកណ្ណាអាត្មាភិបរួមតុជជែកគ្នាជាមួយនឹងប្តីប្រគុណបញ្ញាបតិពោនូសងប្រជាតកាវុឌ្ឍខ្មែរសន្តិភាពនៃរដ្ឋភៀកខណ្ឌត្បូងនៃប្រទេសអូស្ត្រាលីចូលរួមជជែកពិភាក្សាគ្នាដេញដោលអំពីបញ្ហាដែលលោកហូសខុនកាលពីនៅជាប្រសងគាត់បានទាយថាមានកម្ពីទេវតាទាយប្រាប់ថាផ្កាយសំណាងគឺនៅលើសម្ដេចក្រឡាហោមសខេងហើយផ្កាយសំណាងរបស់សម្ដេចក្រឡាហោមសខេងមានដល់ទៅ10ចំណុចឯណោះហើយមុននឹងធ្វើការជជែកពិភាក្សាគ្នាអំពីថាតើលោកហូសខុនមានកម្ពីទេវតាមកពីណាមកព្យាករថាសម្ដេចក្រឡាហោមជាផ្កាយសំណាងហើយលោកហ៊ុនសែនជាផ្កាយគ្រោះនឹងតើកម្ពីទេវតាដែលហូសខុនលើកមកទស្សន៍ទាយនឹងចេញពីទេវតាបាច់ផ្កានៅក្រុងចង្កានៅច្បារមូនឬក៏ជាកម្ពីទេវតាក្នុងសិបនិមិត្តក្នុងសិបិនឬក្នុងជំនឿតាមអបិយជំនឿរបស់ខ្មែរដូច្នេះខ្ញុំកណ្ណាអាត្មាភិបមុននឹងឈានទៅធ្វើការអត្ថាធិប្បាយពិភាក្សាជុំវិញបញ្ហានេះជាមួយនឹងប្រដេកគុណបញ្ញាបតិពោនូសុងខ្ញុំកណ្ណាអាត្មាសូមធ្វើចំណាប់អារម្មណ៍ជុំវិញបញ្ហាពើដែលមានពេញមួយថ្ងៃគឺថ្ងៃនៃក្តីស្រឡាញ់ក៏ប៉ុន្តែនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងឃើញថាបាត់បង់ក្តីស្រឡាញ់បើតាមសញ្ញាណនៃការបែកធ្លាយដែលនាយករដ្ឋមន្ត្រីមានចេតនាចង់ទម្លាយចេញមកក្រៅដើម្បីបន្លាចដល់ស្មារតីអ្នកតស៊ូក្នុងសង្គមប្រជាធិបតេយ្យនិងក្នុងគណៈបកប្រឆាំងគឺលោកហ៊ុនសែនបានបញ្ចេញសារក្នុងថ្ងៃផ្ដល់នៅក្តីស្រឡាញ់អំពីការគម្រាមកំទេចដូច្នេះក្នុងទិដ្ឋភាពនៃសង្គមមួយដែលមាននាយករដ្ឋមន្ត្រីនិងមីដឹកនាំដែលមិនស្គាល់សូម្បីតែថ្ងៃនៃការផ្ដល់សេចក្តីស្រឡាញ់ឲ្យមនុស្សទូទៅនិងប្រទេសជាតិក៏នាយករដ្ឋមន្ត្រីមិនបានខ្វាយខ្វល់នឹងក្នុងការផ្ដល់សេចក្តីស្រឡាញ់សុភមង្គលឲ្យជនរួមជាតិទេផ្ទុយទៅវិញគឺលោកហ៊ុនសែននេះមានបំណងក្នុងការធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានការភ័យខ្លាចរស់នៅក្នុងទុក្ខភ័យហើយអ្វីដែលលោកហ៊ុនសែនគាត់បានលើកឡើងថាមានសុខសន្តិភាពគ្មានទេបើសិនជាប្រទេសមួយមានសុខសន្តិភាពនាយករដ្ឋមន្ត្រីមិនប្រើសម្ដីគំរាមក្នុងថ្ងៃបញ្ជាក់នៃសេចក្តីស្រឡាញ់នៅទូទាំងពិភពលោក14កុម្ភៈគឺជាថ្ងៃបញ្ជាក់នៃសេចក្តីស្រឡាញ់រវាងមិត្តភ័ក្តិរវាងក្រុមគ្រួសាររវាងសមាជិកសង្គមរវាងសមាជិកពលរដ្ឋប្រទេសជាតិជាពិសេសគឺរវាងដៃគូនយោបាយនឹងគឺគេយ៉ាងហោចណាស់គេតមមួយថ្ងៃគឺថ្ងៃនៃក្តីស្រឡាញ់គេអត់ប្រហាគ្នាប៉ុន្តែវាជាអកុសលដែលសង្គមខ្មែរយើងនៅតែមានបំណងប៉ងចង់អាឃាតរវាងអ្នកតស៊ូនយោបាយជាមួយគ្នាដើម្បីរុញឲ្យមានការរីកចម្រើននៅក្នុងប្រទេសជាតិក៏ហ៊ុនសែនហាក់បីដូចជាមិនចាប់អារម្មណ៍នឹងដៃគូនយោបាយដើម្បីជួយចែករំលែកនៃការទទួលខុសត្រូវចំពោះបញ្ហាប្រទេសជាតិតាមការយល់ឃើញរបស់ខ្ញុំកណ្ណាអាត្មាអ្វីដែលហ៊ុនសែនចេញគម្រាមនៅក្នុងថ្ងៃទី14កុម្ភៈនេះគឺមានចេតនាតែមួយគត់ធ្វើឲ្យអ្នកដែលមានមតិប្រឆាំងជាមួយនឹងលោកហ៊ុនសែនមានការដកថយមិនរួលទៅមុខទី2គឺហ៊ុនសែនមានការបោះសញ្ញាមកប្រាប់ខាង
អតីតគណៈបពប្រឆាំងត្រូវតែធ្វើការសុំទោសខ្លួនហើយមិនត្រូវធ្វើអ្វីដែលអាចបំផ្លាញដល់ប្រជាប្រិយរបស់គណៈបកកណ្ដាលណៃទេហើយត្រង់ចំណុចដែលហ៊ុនសែនបានលើកឡើងក្នុងសម្លេងបែកធ្លាយរបស់ហ៊ុនសែនដែលនិយាយថាលើកលែងទោសបើសិនជាត្រូវការបើសិនជាអាចគឺលើកលែងទោសឲ្យតែអ្នកណាដែលមិនធ្វើជុះធ្វើភ្លៀងធ្វើឲ្យប៉ះពាល់ដល់ការកាន់អំណាចរបស់គណៈបកប្រជាជនកម្ពុជាដោយអ្វីដែលខ្ញុំកណាថ្មាបានលើកឡើងសម្លេងបែកធ្លាយរបស់ខ្ញុំកណាថ្មាអំពីការដែលហ៊ុនសែនប៉ុនប៉ងចង់ប្រើបុគ្គលមួយចំនួននៅសហរដ្ឋអាមេរិករួមទាំងមានប្រសងផងមានប្រសងរួមចំណែកនៅក្នុងការបង្រើគណៈបកប្រជាជនមិនមែនមានតែបុគ្គលជាមសុខមួយទេនៅសហរដ្ឋអាមេរិកនេះមានប្រសងជាង5ដល់10អង្គដែលបានរួមចំណែកក្នុងលទ្ធភាពនៃការជួយសម្រួលនយោបាយហ៊ុនសែនហើយខ្ញុំកណាថ្មានឹងចាប់ផ្ដើមបន្តបើលាតត្រដាងចំនួនប្រសង់ដែលកំពុងតែនិមន្តទៅរួមចំណែកក្នុងការស្ថាបនាប្រជាប្រិយរបស់គណៈបកប្រជាជនកម្ពុជាមកដល់ម៉ោងនេះគឺមានតែមួយអង្គគត់គឺប្រដេកប្រគុណផុនសុផុនចៅតការវឺតលីននៅរដ្ឋ Massachusetts កំពុងតែមានវត្តមាននៅព្រះរាជាណាចក្រកម្ពុជាលោកបាននិមន្តទៅថ្ងៃមុនឃើញថាមន្ត្រីសង្ឃស្និទ្ធនឹងគណៈបកប្រជាជនកម្ពុជាមកជួយស្វាគមន៍ពំពាក់ម្នាក់ជាផ្លិតព្រះរាជគណៈថ្នាក់កិត្តិយសហើយប្តេជ្ញាប្រគុណភុនសុផុនអាយុជាង70ព្រះវស្សា74ព្រះវស្សាឆ្នាំនេះហើយព្រះអង្គកសាងសេចក្តីថ្លៃថ្នូរក្នុងព្រះភ្នូក្នុងព្រះសំណាក់សាសនានេះព្រះអង្គបានធ្វើយូរមកហើយប៉ុន្តែចុងក្រោយហាក់បីដូចជាគ្មានជំហរក្នុងការការពារសេចក្តីថ្លៃថ្នូររបស់ជាតិនិងព្រះសាសនារបស់ព្រះអង្គដូច្នេះរឿងដំណើរនៃការដែលហ៊ុនសែនទន្លាយសន្លេងដោយចេតនាចង់បំបាក់ស្មារតីមហាជនមិនមែនដោយសម្លេងដែលកើតរឹបត្រឹមតែជាមសុខមួយនោះទេព្រោះមានសម្លេងហ៊ុនសែនច្បាស់លាស់ហើយអ្វីដែលជាសម្លេងធ្លាយរបស់ខ្ញុំកណាអាត្មាមានការស៊ីមេត្រីស៊ីជាងវាក់គ្នា 100% បើទុកណានេះជាចេតនាបំផ្លាញចេតនាបំបាក់ស្មារតីយ៉ាងណាក៏ដោយចុះក៏យើងអាចធ្វើការព្យាករណ៍ទៀសទាទុះទាយបានថាហ៊ុនសែនដើរដល់ចំណុចមួយដែលមិនអាចប្រើជំនាញជំនេះបច្ចេកទេសពីសាលាទេគឺនៅតែប្រើល្បិចសំកុទុច្ចរិតសម្រាប់ជាតិសាសឯងសំបីតែក្នុងក្តីស្រឡាញ់ក៏ថ្ងៃក្តីស្រឡាញ់ក៏ហ៊ុនសែនមិនដែលអនុគ្រោះជុំវិញបញ្ហានេះប្តីប្រគុណបញ្ញាបតិពោប្រហែលជាបានស្ដាប់សម្លេងបែកធ្លាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរប៉ុន្តែមុនការបែកធ្លាយសម្លេងរបស់ហ៊ុនសែនប្រហែលជា3ម៉ោងមុនការបែកធ្លាយសម្លេងរបស់លោកហ៊ុនសែនយើងឃើញថាមានក្រុមដែលគាំទ្រជាមសុខនៅសហរដ្ឋអាមេរិកមកពីទីក្រុងសាន់តារូសាហើយជាមកពីក្បែរទីក្រុងឡង់ប៊ីចបានទូរស័ព្ទមកគម្រាមអាត្មាទាំងស្រុងឲ្យបញ្ចេញអាចកំបាំងស្អីដែលមាននឹងឲ្យចេញដើម្បីឆ្លើយតបឲ្យទៅនឹងក្រុមគីដែលគីចង់បានប៉ុន្តែទោះជាការគម្រាមហែងចង់បានភឿតាងយ៉ាងណាក៏ដោយក៏ខ្ញុំកណាអាត្មាមិនមានភឿតាងទាំងអស់នោះនឹងចេញឲ្យពួកក្រុមគីដែលគីចង់បានទេប៉ុន្តែមិនទាន់បានកន្លងមួយរាត្រីផងស្រាប់តែសិលេងបែកធ្លាយនឹងបែកធ្លាយទូទាំងពិភពលោកហើយមនុស្សទទួលបានហើយចំពោះលេខទូរស័ព្ទអ្នកដែលខលមកគម្រាមអាត្មានៅលើទឹកដីសហរដ្ឋអាមេរិកមានទាំងសិលេងនិងលេខអាចធ្វើការស៊ើបអង្កេតបានបើសិនជាក្នុងករណីចាំបាច់ប៉ុន្តែចំពោះខ្ញុំកណាអាត្មាភាពគឺឃើញថាអ្វីដែលបងប្អូនខ្មែរខឹងសម្បាគឺដោយសារភាពអវិជ្ជាមានការមិនយល់ចំពោះបញ្ហានយោបាយដែលក្រុមផ្ដាច់ការគេបង្កើតតាមរបៀបសាមកខ្ញុំកណាទោះជាក្នុងតម្លៃណាក៏មិនធ្វើកិច្ចការទៀមទាប្តឹងផ្ដាល់ជាមួយជនរួមជាតិរបស់អាត្មាដែរបើទោះណាពួកគេបានរុកគូនដល់ស្មារតីដល់ផ្លូវចិត្តអាត្មាក្នុងកម្រិតណាក៏ដោយមានភឿតាងដល់កម្រិតណាក៏ដោយក៏អាត្មាមិនយកការព្យាបាទនឹងជាធំទេការតាំងចិត្តរបស់ខ្ញុំកណាអាត្មាគឺធ្វើដំណើរ
នៅជាមួយនឹងការពិតធ្វើអ្វីដែលអាចធ្វើបានតែបើអ្នកដតីដែលមានការមិនសប្បាយអន់សប្បុនចិត្តគ្រាន់តែជាការតស៊ូមតិចាត់ទុកតែជាការប្រឆាំងផ្នែកទស្សនៈតែមិនថ្នាក់ដល់លើងតឡាការប្តឹងប្រដល់គ្នាដើម្បីយកឈ្នះចាញ់មិនមែនជាមធ្យោបាយនៃការតស៊ូមតិជួយជាតិទេអញ្ចឹងសំលេងបែកធ្លាយយ៉ាងណានោះខ្ញុំកណាអាត្មាសូមប្រគិនពីលវេលាទៅប្រតិភគុណបញ្ញាបតិពោធ្វើការវិភាគជុំវិញបញ្ហានេះបន្តិចមុននឹងធ្វើការលំអិតបកស្រាយកណារដ្ឋនីនិមន្តកណាចាសេះគ្រប់គ្រងដល់គណៈបព្វជានោះការព្យាបាទនិងការធ្វើទុកបុកម្នេញដែលបញ្ជាចេញពីលោកហ៊ុនសែនផ្ទាល់តែម្ដងដូចនៅក្នុងសម្ដែងបែបទៅនេះវាជារឿងមួយដែលយើងមានការសោកស្ដាយចំពោះប្រទេសជាតិមួយទាំងមូលដែលមាននាយករដ្ឋមន្ត្រីប្រើប្រាស់នៅក្នុងគំនិតទុច្ចរិតបែបនេះវាមិនស័ក្តិសមទៅជាមួយនឹងជានាយករដ្ឋត្រីនៃប្រជាណាចក្រកម្ពុជានោះទេអ្វីដែលអ្នកតស៊ូមតិទាំងអស់នឹងដូចញាតិញោមបានមើលឃើញហើយដូចជាលោកគ្រូហៅសុខុនគ្រាន់តែជាការតស៊ូបញ្ចេញនៅមតិនៃការកោតសរសើរចំពោះសម្ដេចក្រឡាហោមសខេងដែលចាចាត់ចូលថាជាផ្កាយមានសំណាងហើយនឹងលោកហ៊ុនសែនចាត់ចូលជាផ្កាយគ្រោះដែលគាត់បានជាកំពីទេវតាឲ្យមកនោះគឺថាបានន័យថាកំពីនេះវាមិនមែនជាកំពីសពនិមិត្តឬក៏មិនមែនជាកំពីមកពីឋានទេវតាណាដែលជាអ្នកឲ្យទេយើងដឹងហើយថាគណៈបព្វជិជនលោកមានផ្លាកសញ្ញាជារូបទេវតាហើយអញ្ចឹងធម្មតាដែលថាកំពីទេវតាអ្នកឲ្យនោះមានន័យថាអ្នកដែលនៅក្នុងគណៈបព្វជិជននឹងឯងដែលជាកាន់ផ្លាកសញ្ញាហ្នឹងគឺថាផ្ដល់ទិន្នន័យផ្ដល់ឱកាសឲ្យលោកគ្រូហៅសខុនហ្នឹងគឺថាបញ្ចេញនៅសារដែលជាផ្កាយមានសំណាងផ្កាយប្រគ្រោះអីជាដើមហ្នឹងគឺថាឲ្យលោកបញ្ចេញនៅក្នុងមតិផ្សេងផ្សេង
ជុំវិញនៃការបែកបាក់របស់ប៉ុនគណៈបកប្រជាជនដែលកំពុងតែរង្គោះរង្គើយ៉ាងខ្លាំងនេះគ្រាន់តែជាការដែលយើងសន្និដ្ឋាននៅក្នុងអ្វីដែលលោកគ្រូហៅសុខុនលោកបានលើកយកមកដើម្បីធ្វើការជជែកធ្វើការវិភាគនៅក្នុងបណ្ដាញសង្គម Facebook របស់ប៉ុនលោកនោះចឹងបានន័យថាអ្វីដែលជាការលើកឡើងរបស់ប៉ុនលោកយើងដឹងហើយថាលុះត្រាណាតែអ្នកស្និទ្ធជាមួយនឹងគណៈបកប្រជាជនដែលបានដឹងច្បាស់នៅក្នុងចំណុចនៃបញ្ហានៃការបែកបាក់ដឹងច្បាស់នៃបញ្ហាផ្ទៃក្នុងផ្សេងផ្សេងរបស់ប៉ុនគណៈបកប្រជាជនដូចជាលោកគ្រូហៅសុខុនជាដើមទើបដឹងថាគណៈបកប្រជាជនមានសកម្មភាពឬក៏មានការមិនចុះសម្រុងនឹងគ្នាហើយដោយលោកបានលើកឡើងអញ្ចឹងអញ្ចឹងព័ត៌មានទាំងអស់ហ្នឹងវាបើយើងគិតទៅថាវាមិនមែនជាការញុះញង់ឬក៏អីទេគឺថាចង់និយាយថាការនិយាយទាំងអស់ហ្នឹងគឺជាការនិយាយពិតរបស់ប៉ុនលោកគ្រូហៅសខុនពីព្រោះអ្វីដែលលោកបានលើកឡើងហើយលោកបានអានលើកឡើងនៅក្នុងផ្កាយពគ្រោះហើយមានអត្តន័យខ្លឹមសារប្រមាណ10ចំណុចជាងឬ10ចំណុចជាងអីជាដើមហ្នឹងវាជាបញ្ហាមួយដែលលោកបង្ហាញនៅក្នុងទិន្នន័យដែលគណៈបកប្រជាជនហ្នឹងគឺថាដែលមានដំណើរចុងក្រោយនេះគឺมันអាចធ្វើឲ្យលោកហ៊ុនសែនមានដំណោះស្រាយនៅក្នុងសកម្មភាពណាមួយទេដោយអ្វីដែលលោកបានលើកឡើងហើយនឹងសារសំឡេងដែលយើងចាត់ចូលជាសារសំឡេងបែកធ្លាយទាំងអស់ហ្នឹងវាស៊ីចង្វាក់គ្នាទៅនៅក្នុងទស្សនៈរបស់ប៉ុនលោកគ្រូហៅសុខុនដែរហេតុអ្វីបានជាការស៊ីចង្វាក់គ្នាថាសម្ដេចហ៊ុនសែនលោកអត់មានចេតនានៅក្នុងការបង្រួបបង្រួមជាតិដោះស្រាយបញ្ហាជាតិធំធំណាមួយទេហើយបញ្ហាទាំងអស់ដែលធ្វើឲ្យរបបគ្រប់គ្រងទីក្រុងភ្នំពេញហើយនឹងក្រមគ្រួសារត្រកូលហ៊ុនហ្នឹងគឺថាសុទ្ធតែជាផ្កាយដែលថាប្រគ្រោះឲ្យជាដើមហ្នឹងគឺថាលោកនិយាយហ្នឹងយើងមើលឃើញនៅក្នុងលក្ខណៈជាការពិតដែលក្នុងទស្សនៈទាំងអស់ហ្នឹងរួមទាំងសារដែលបែកធ្លាយដែលបងប្អូនបានស្ដាប់ទាំងអស់ហ្នឹងបានន័យថាអ្វីដែលលោកហ៊ុនសែនបានលើកឡើងនោះគឺលោកបានធ្វើការគំរាមកំហែងបានធ្វើការដែលសន្មតថាការផ្ដាច់ការអនុគ្រោះពន្ធទាំងអស់ហ្នឹងកុំឲ្យមានការភ្ញាក់ផ្អើលកុំឲ្យមានការគេហៅថាសង្ស័យដំណើរការនៃប្រជាណាចក្រកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែននឹងគឺថាលោកចង់ថាវាអត់មានអីដែលនេះទេគឺអាចមានដំណើរការដោយខ្លួនឯងរួចហើយទទួលយកនៅក្នុងជំនួយទទួលយកធ្វើកិច្ចការផ្សេងផ្សេងទាំងអស់ហ្នឹងគឺថាធ្វើឲ្យសេដ្ឋកិច្ចជាតិរបស់ប៉ុនខ្លួនហ្នឹងគឺអាចមានដំណើរការបានល្អប៉ុន្តែផ្ទុយទៅវិញពលរដ្ឋរបស់ប៉ុនយើងដែលជាអ្នករងគ្រោះដោយបញ្ហាសេដ្ឋកិច្ចដែលមានជីវភាពទន់ខ្សោយយើងដឹងហើយថាកាលណាការផ្ដាច់ការអនុគ្រោះពន្ធរោងចក្រក៏ត្រូវបិទទ្វារហើយតម្លៃទំនិញរបស់ប៉ុនក្រមរោងចក្រនីមួយនីមួយនឹងតែងតែមិនអាចនាំចេញទៅក្រៅប្រទេសបានពេលដែលនាំចេញទៅក្រៅប្រទេសគឺថាយើងដឹងហើយគេយកពន្ធពេញថ្លៃនៅពេលដែលយកពន្ធពេញថ្លៃរោងចក្រនីមួយនីមួយថៅកែនីមួយនីមួយក្រុមហ៊ុននីមួយនីមួយតែងតែធ្វើការដំឡើងនូវតម្លៃនៃសម្ភារៈឬក៏វាយនភ័ណ្ឌទាំងអស់ហ្នឹងគឺថាមួយធ្វើទៅជា2 2ទៅជា3ដូច្នេះតម្លៃនៃប្រាក់ខែរបស់ប៉ុនកម្មករវាអាចនឹងគេអាចនឹងទម្លាក់ចុះឧទាហរណ៍ថាប្រាក់ខែគោល180ដុល្លារចុះ
នៅ120 130 140ឬក៏អាចចុះក្រោមពីនឹងទៅទៀតម្ល៉េះហើយរោងចក្រមិនអាចមានដំណើរការទៅរួចកម្មករក៏មិនអាចទទួលយកប្រាក់ខែនឹងបានធ្វើឲ្យមានការភាពចលាចលវាប៉ះពាល់ដល់សេដ្ឋកិច្ចជាតិទាំងមូលក៏ថាបានដែរពីព្រោះអ្វីៗទាំងអស់ហ្នឹងយើងដឹងហើយថាផលប៉ះពាល់ទាំងអស់នេះវាធ្លាក់ទៅលើពលរដ្ឋខ្មែរវាមិនធ្លាក់ទៅលើត្រកូលហ៊ុនសែនឬក៏ក្រុមហ៊ុនសែនដែលជាអ្នកអុកញ៉ាក្រុមអុកញ៉ាក្រុមអ្នកមានអ្នកមានតកែធំធំហ្នឹងទេពីព្រោះពួកគេគឺថាមានលុយមានកាក់ហ្នឹងគឺថារាប់មិនអស់ម្ល៉េះហើយនៅក្នុងអ្វីដែលជាការលើកឡើងរបស់ប៉ុនលោកហៅសុខុនហ្នឹងគឺយើងចាត់យើងជឿជាក់ថាវាជាចំណែកមួយដែលលោកបានធ្វើការស្រាវជ្រាវដឹងនៅបញ្ហាពិតប្រាកដរបស់ប៉ុនទីក្នុងនៃគណៈបកប្រជាជនបានជាសាររបស់ប៉ុនលោកហ៊ុនសែននឹងធ្វើការគម្រាមកំហែងដល់អ្នកប្រជាធិបតេយ្យជាពិសេសព្យាយាមគម្រាមកំហែងដល់លោកសំរងស៊ីហើយនឹងក្រុមអ្នកគ្រប់គ្រងសំរងស៊ីដើម្បីនឹងធ្វើការសម្លាប់អញ្ចឹងបានន័យថាបញ្ហានៃការផ្ដាច់ការអនុគ្រោះពន្ធនេះលោកហ៊ុនសែនគ្មានចេតនាឬក៏គ្មានឱកាសនៅក្នុងដំណោះស្រាយនៃការដោះរួចទេមានតែការផ្លាស់ប្ដូរដូចជាលោកហៅសខុនលោកបានលើកឡើងទៅទៅលោកសខេងហ្នឹងគឺអាចនឹងមានដំណោះស្រាយនៃការដោះស្រាយរវាងខ្មែរហើយនឹងខ្មែរនឹងកិច្ចផុតអំពីបញ្ហានៃការអនុគ្រោះពន្ធហ្នឹងដែលគេមិនអាចផ្ដាច់បានអាហ្នឹងពីព្រោះសហគមន៍យុរ៉ុបគេអត់មានចង់បានឲ្យក្រៅអំពីកិច្ចព្រមព្រៀងដែលពួកគេបានធ្វើកន្លងមកហើយទេគឺគេចង់បានត្រឹមតែឲ្យយើងគោរពសិទ្ធិមនុស្សបានអនុវត្តតាមលំអានប្រជាធិបតេយ្យដែលពួកគេបានធ្វើការចុះហត្ថលេខានឹងកិច្ចព្រមព្រៀងរវាងអ្នកដឹកនាំខ្មែរហើយនឹងសហគមន៍យុរ៉ុបហ្នឹងពីព្រោះអ្វីៗទាំងអស់យើងដឹងហើយថានៅក្នុងចំណុចទាំងអស់នេះប្រសិនបើលោកហ៊ុនសែនលោកហ៊ានបើកឱកាសដើម្បីនឹងឲ្យអ្នកប្រជាធិបតេយ្យឬក៏គណៈបកប្រឆាំងមានដំណើរការចូលរួមបោះឆ្នោតនៅក្នុងពេលខាងមុខហ្នឹងជឿជាក់ថាគណៈបកប្រជាជនអាចនឹងត្រូវបានបរាជ័យយ៉ាងធំសម្បើមពីព្រោះការបូករួមសរុបលទ្ធផលនៃសម្លេងឆ្នោតអ្នកគាំទ្ររបស់គណៈបកប្រឆាំងវាអាចប្រកាសប្រកាសគ្នាទៅជាមួយនឹងគណៈបកប្រជាជនបាត់ទៅហើយអាហ្នឹងបើសិនជាយើងគិតសម្លេងដែលអវត្តមានមិនបានទៅឆ្នោតអរគុណប្តីប្តីគុណបញ្ញាបតិពោដោយសារមើលទៅសលេងរបស់ព្រះអង្គដែលដូចរៀងអត់អត់ផងគណៈណាមិនខំខំមានមានមានត្រីកាយកើតនេះជាព្រោះយើងឡើងដោយព្រោះបើសិនជាព្រះអង្គមានត្រីកាយកើតអាចអង្គអវត្តមានបានចូលរួមបោះស្រាយព្រឹត្តិការណ៍សំខាន់ៗថែមទៀតហើយចុះវិលមជូញាតញោមសាជាថ្មីនឹងអរគុណញាតញោមដែលបានចូលរួមធ្វើគិរិយាវិកិច្ចសម្ការចំពោះអាត្មាទាំងព្រះអង្គសូមសុខសប្បាយជួបការតាមដានធ្វើដូចមានយកយកចិត្តដាក់ដល់ញាតញោមម្ដងដល់នេះខ្ញុំគណៈណាមាទទួលបានពលរដ្ឋនានាដែលគេចាត់ទុកថាជាការបែកឃ្លាយរឿងកូនយុវរដ្ឋត្រីហ៊ុនសែនជាមួយនឹងក្រុមប្រជាជនដែលហ៊ុនម៉ាណីបានចាប់ដើមធ្វើការចែកចាយសម្លេងពលរដ្ឋស្មារតីដល់សកម្មជនរបស់ខ្លួននឹងថាគុំអុយមានការភ័យខ្លាចគុំទួនអានរៀបជួនគុំទួនអានរួយរំពីព្រោះគីព្រីធីទៅនឹងទស្សវត80គណៈប្រជាជនដែលមាន EEA ទេក៏ប៉ុន្តែខ្មែរអាចយល់បាននៅពីនេះបើតាមការវិភាគរបស់ខ្ញុំណាម៉ានេះគឺជាការនឹមរីរៀនចាំកម្ពុជានឹមយុវជនកម្ពុជានឹមពីខ្មែរទៅថយទៅរੂទស្សវត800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 0
ដូច្នេះសូមអោយបងប្អូនយុវជនដែលទទួលបានសញ្ញាសារបេក្លីពីហ៊ុនម៉ាណីប្រធានសហព័ន្ធយុវជនកម្ពុជាមេតាធ្វើការសម្រេចចិត្តជាថ្មីមិនអាចស្ដាប់សម្ដីរបស់យុវជនប្រធានយុវជនម៉ាណីនឹងធ្វើការលួងលោមអោយបងប្អូននៅងៀមឲ្យបងប្អូនមិនងើបខំប្រឹងប្រែងធ្វើការចេញមតិយោបល់តាមសញ្ញាបេក្លីរបស់ហ៊ុនម៉ាណីនៅពីនេះគឺបានធ្វើជាមួយនឹងលោកជឹមម៉ាលីនដែលជានិមពាក្យរបស់ក្រសួងយុតិធធអាចទាំងអស់នេះខ្ញុំគណនាថាបើសិនជាបងប្អូនជួនជួនមេនៅតែមិនធ្វើការសម្រេចចិត្តដោយខ្លួនឯងហើយនៅបន្តជឿការចែងចែងរបស់ក្រុមហ៊ុនម៉ាណីដែលធ្វើការសហការឲ្យហ៊ុនម៉ាណីបានធ្វើការពន្យល់ទៅខាងជីមនីនិមពាក្យនៅសុយុតិធធនឹងប្រាប់ថាសូមកុំទន់ធ្វើឲ្យយុវជនបាក់បាក់ស្មារតីឬករណីបាត់បាត់ BA ក៏ប៉ុន្តែក្នុងករណីនេះដែរហ៊ុនម៉ាណីក៏បានទទួលស្គាល់ថាវាអាចជួបបញ្ហាតែយើងអាចឈប់បានសូមឲ្យប្រធានយុវជនសាខាយុវជនតាមខេត្តមួយមួយតតចុះតាមខេត្ត3ពំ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 ស្មារតីថែមដើម្បីឲ្យមានការបែកបាក់ទីក្នុងវិញយុវជនហើយធ្វើមិនដាស់យុវជនក្នុងក្រមរំម៉ាណីនឹងឲ្យដល់ទំនុកចិត្តលើថ្នាក់ដឹកនាំព្រោះថ្នាក់ដឹកនាំដែលដឹកនាំដោយអង្គរបស់លោកលួនម៉ាណីថាធ្លាប់មានបទពិសោធន៍ឈប់បានក្នុងទស្សវត្ស80ដែលរោងសំពីពីទនកម្មទីតេទាំងទាំងពពកដូចនេះក្រមហ៊ុនម៉ាណីក៏បានចេញដំណឹងដើមពយល់យុវជនថាមិនអាចមានបញ្ហាទេត្រូវនៅធ្វើដាត្រូវប្រឹងរៀបសាជំពូទនអស់សង្ឃឹមចំពោះបញ្ហានេះដូច្នេះហើយបានខ្ញុំគណនាថាគឺថារឿងចេតនាបេកលីលីដីមួយបេកលីលីដីក៏មានផលប្រយោជន៍នៃយើងត្រូវធ្វើការស្វែងយល់ទៅតាមអ្វីដែលគ្រូហូសុនបានលើកពីរឿងកាយគ្រោះនិងកាយសំណាងវាត្រឡប់មកលើកាយគ្រោះកាយសំណាងដោយដោយគុណធិធិដោយដោយគុណបញ្ញាបតិពោនោះសូមបានលើកឡើងហើយថាវាអត់មានទីណាក្នុងក្តីស្រមៃហើយក៏មិនមែនទីណាក្នុងអ្វីទៅរបស់បនខ្មែរដែរវាជាទីណាគឺគុំគុំពីមកពីចំការមុនរបស់ទីស្នាការគណៈបាជីវជនកម្ពុជាដែលនៅក្នុងគណៈដឹកនាំជួរដឹកនាំគណៈបាជីវជនកម្ពុជាបានដឹងថាអំណាចស្ថិតនៅលើដៃនាយករដ្ឋមន្ត្រីទាំងស្រុងមិនអាចមានការតវ៉ាមិនអាចមានការប្រឆាំងជាមួយនឹងអាយ៉ាសន្តិងឡងទេមិនអាចធ្វើការប្រឆាំងជាមួយនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនបានទេដូច្នេះបើសិនជាសមាជិកនៃគណៈបកប្រជាជនណាម្នាក់ហ៊ានធ្វើការតស៊ូប្រឆាំងជាមួយនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសណាស់អស់ជីវិតហើយបើតាមកម្ពីចេញពីចំការមូននៃគោ85របស់គណៈបកប្រជាជនកម្ពុជាបានលើកជាបទពិសោធន៍ថានៅពេលដែលហ៊ុនសែនមានបំណងចង់អុយសម្ដេចជាស៊ីមចុះហត្ថលេខាបំពេញបន្ថែមទៅលើអនុស្សរណៈឆ្នាំ85ជាមួយនឹងយូនកាត់កោះត្រល់នឹងគឺជាស៊ីមមិនព្រមហ៊ុនសែនបានបញ្ជូនទៅទៅហ៊ុំផ្ទះជាស៊ីមដោយបទពិសោធន៍នេះឯងដែលធ្វើអុយសខេងនិងក្រុមមនុស្សនៅក្នុងគណៈបកប្រជាជនកម្ពុជាមិនហ៊ានធ្វើការបញ្ចេញមតិយោបល់ជុំវិញបញ្ហាផ្កាយគ្រោះរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនទើបធ្វើអុយមានការពិភាក្សាគ្នារវាងក្រុមមែនសំអននិងក្រុមសខេងជំរុញថាអ្នកដែលមានប្រជាប្រិយសង្គមអាចជឿបានមានតែប្រដេកគុណហោសុខុនហើយបើសិនជា
មានបញ្ហាគ្រាន់តែផ្សឹកលោកគ្រូហោសុខុនបើសិនជាលោកព្រមជំរឹះគេអាចដាក់ឲ្យ2 3 scenario គេផ្សឹកចូលមករយៈចុងក្រោយហៅមកវិញឲ្យបង្កើតប៉ឬក៏ឲ្យធ្វើអ្វីមួយវាជាការស្រេចតែបើហោសុខុនមិនព្រមតាមផែនការនិយាយឲ្យមិនព្រមផ្សឹកតាមអ្វីដែលគេចង់គឺគណៈបកប្រជាជនមានលោកហ៊ុនសែនបញ្ជាសម្លាប់ចូលតែម្ដងនេះបើតាមសន្លេងសន្តានីរបស់ហ៊ុនសែនដែលបានខលទៅកាន់ព្រះរាជបុគ្គលហោសុខុនគឺលោកហោសុខុនបច្ចុប្បន្នមុនសឹកចំណានពូគឺគេបានបញ្ជាដាច់ណាត់អញ្ចឹងតែម្ដងអញ្ចឹងអវិសដែលលោកគ្រូបញ្ញាបតិពលលើកគឺវាជារឿងពុតរឿងត្រឹមត្រូវមួយដែលយើងមើលឃើញប្រវត្តិនៅក្នុងគណៈបកប្រជាជនកម្ពុជាសូម្បីតែហ៊ុនសែននៅជាអនុប្រធានក៏ហ៊ុនសែនមានលទ្ធភាពលើកទៅទៅហ៊ុំផ្ទះប្រធានបកគឺផ្ទះជាស៊ីមដូច្នេះហើយតំរាទីវដាបាច់ផ្កាពីច្បារមូនគោ85ទីស្នាក់ការគណៈបកប្រជាជនកម្ពុជាបានប្រាប់ច្បាស់តាមរយៈការបកស្រាយរបស់លោកគ្រូហោសុខុនថាទីក្នុងគណៈបកប្រជាជនកម្ពុជាមានការរង្គោះរង្គើក៏ប៉ុន្តែគ្រប់គ្នាខ្លាចមិនត្រឹមតែបាត់បង់ទូនីតិទេខ្លាចបាត់ជីវិតដោយទូអង្គឧទាហរណ៍ហ៊ុនសែនទូរស័ព្ទទៅហោសុខុនផ្ទាល់ឲ្យជំរឹះពីព្រមសឹកឬក៏ព្រមស្លាប់បើព្រមសឹកអាចមានវាសនាល្អថ្ងៃណាមួយមានឱកាសធ្វើបកនិងចូលរួមនយោបាយជាមួយនឹងគេតទៅទៀតដូច្នេះហើយបានមន្ត្រីនៅក្នុងគណៈបកប្រជាជនកម្ពុជាមិនមានអ្នកណាមួយហ៊ានងើបមុខទេហើយបើសិនជាមិនមានបញ្ហារង្គោះរង្គើផ្ទៃក្នុងដោយការបែកធ្លាយទេគ្មានអ្នកណាបញ្ចេញសម្លេងហ៊ុនសែននិងសម្លេងហ៊ុនម៉ាណីចេញមកក្រៅទេដោយការសន្យាជាគូលការរបស់ខ្ញុំកណាអាត្មាទោះជាមានសម្លេងហ៊ុនម៉ាណីហ៊ុនសែនជជែករឿងអីក៏ដោយជាគូលការនៃការងារដែលខ្ញុំកណាធ្វើគឺសុំមិនធ្វើការបញ្ចេញទៅខាងក្រៅបើអ្នកខាងក្រៅគេទម្លាយរឿងរបស់អ្នកខាងក្រៅចំពោះខ្ញុំកណាអាត្មាទោះជាដល់តម្លៃឡើងតឡាការចាប់ដាក់គុកក៏មិនត្រូវទម្លាយព្រោះរក្សាប្រភពរក្សាជំនឿអ្នកធ្វើការរួមគ្នាដើម្បីជួយផ្លាស់ប្ដូរសង្គមមួយនេះពីសង្គមហ៊ុនសែនគឺយើងត្រូវតែរក្សាភក្តីភាពដើម្បីឲ្យអ្នកដែលជាទីប្រឹក្សាផ្ទាល់របស់នាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានភាពក្លាហានបញ្ចេញសម្លេងមកខាងក្រៅឲ្យគិតមានឱកាសធ្វើការជាមួយពួកយើងបន្តតទៅទៀតរឿងទី1រឿងទី2ចង់ចម្រើនពោប្រាប់ញាតញោមអ្នកចូលរួមនយោបាយនៅក្នុងសង្គមនយោបាយកម្ពុជាបច្ចុប្បន្នសូមញាតញោមមេត្តាសម្រេចចិត្តធ្វើការសម្រេចចិត្តឲ្យច្បាស់ថាអ្នកណាក៏ដោយនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាបើអស់ឱកាសប្រើអត់បានផ្ដល់ផលឲ្យលោកហ៊ុនសែនមិនផ្ដល់ផលឲ្យពួកយូនទេគេនឹងមិនទុកទេគឺលោកហ៊ុនសែនដូចជានៅក្នុងថ្ងៃនេះអ្វីដែលយើងធ្វើការប្រៀបធៀបលោកគ្រូហោសុខុនបានមើលឃើញថាហ៊ុនសែននឹងសម្រេចចិត្តដ៏គ្រោះថ្នាក់សម្រាប់ជាតិទើបលោកធ្វើការប្រៀបធៀបផ្កាយពីទាយពីផ្កាយគ្រោះនិងផ្កាយសំណាងរបស់លោកសខេងមានតែលោកសខេងទេដែលជាអ្នកដឹកនាំមានអិរិយាបថកណ្ដាលសមរម្យល្មមផ្ទៃក្នុងបកគេពេញចិត្តមន្ត្រីរាជការនៅទូទាំងព្រះរាជាណាចក្រកម្ពុជាគេពេញចិត្តជាមួយនឹងអិរិយាបថរបស់លោកសខេងដូច្នេះបើសិនជាលោកសខេងមានឱកាសវិលមកដឹកនាំបកប្រកបណាស់សខេងនឹងអាចកែតម្រង់ហើយឱកាសសេដ្ឋកិច្ចនឹងដើរទៅមុខភាពសុខសន្តិភាពនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏អាចនឹងកើតមានឡើងមិនត្រឹមតែប៉ុណ្ណោះលំហនយោបាយជាមួយនឹងគណៈបកប្រឆាំងក៏អាចកើតឡើងអាចធ្វើការប្រកួតប្រជែងនយោបាយដើម្បីទទួលបានជាជំនះរួមចំណែកដឹកនាំប្រទេសអង្គីដែរហើយអ្វីដែលហ៊ុនសែនមិនអាចទទួលខុសត្រូវមិនអាចដឹកនាំម្នាក់ឯងបានគូតែហ៊ុនសែនធ្វើការពិចារណាអោយអ្នកដទៃគេជួយទទួលបន្ទុកផងអោយគេទទួលរងគ្រោះផងសូមកុំអោយដូចរបបពលពត
ក្រោយពីរបបពលពតចាប់ទៅគឺកាត់ទោសក្រុមអតីតមេដឹកនាំខ្មែរក្រហមគឺកាត់តពូចខ្លួនឯងអៀងសេរីអៀងធីរិទ្ធហើយនឹងប្រពន្ធរបស់ខៀវសំផនជាបងប្អូនបង្កើតហើយនៅពីនឹងក្នុងសម័យពលពតរបបពលពតមេដឹកនាំពលពតកម្ពុជាក៏នាក់ពាកផ្កាយកម្ពុជាដូចនឹងរបបហ៊ុនសែនដែរដូច្នេះបើប្រៀបធៀបត្រកូលក្រុមគ្រូសាររបស់អៀងសេរីដែលជាពន្ធនាគារជាការឃុំឃាំងរបស់តុលាការខ្មែរក្រហមទាំងស្រុងនោះត្រកូលហ៊ុនក៏ប្រឈមនឹងជាត្រកណែងទូសនៅក្នុងតុលាការព្រំប្រទាននៅថ្ងៃណាមួយដែលមានការផ្លាស់ប្ដូរដូច្នេះហ៊ុនសែនក្នុងតម្លៃណាមួយក៏ដោយកើតក្រែងដោយត្រកូលអៀងសេរីព្រោះត្រកូលអៀងសេរីត្រូវទទួលទូសពេញមួយត្រកូលដូច្នេះហើយបានជាលោកហ៊ុនសែនមិនហ៊ានថយក្រោយមានតែរុញទៅមុខរុញទៅមុខរហូតដល់កំចាត់មនុស្សទីក្នុងអញ្ចឹងបញ្ជាសារជាថ្មីអ្វីដែលលោកគ្រូហោសុខុនបានលើកឡើងថាតម្រាទីវដាទាយពីការបែកបាក់ទីក្នុងផ្កាយលៀបផ្កាយសំណាងនោះគឺមិនមែនទីវដាក្នុងសបិនមិនមែនទីវដាក្នុងសបនិមិត្តមិនមែនទីវដាក្នុងជំនឿក៏ប៉ុន្តែវាជាទីវដាបាយផ្កាចេញពីក្រុងចំការមូននៅក្នុងគោ85នៃគណៈបកប្រជាជនកម្ពុជាដោយសារមើលឃើញថាបើប្រើលោកសោះខេងទោះជាមានអំណាចគ្រប់គ្រងផ្ទៃក្នុងប្រទេសយ៉ាងណាក៏ដោយក៏ហ៊ុនសែនមិនអនុគ្រោះទេហ៊ុនសែននឹងបញ្ជាយោធាឲ្យទៅឡោមពឹតផ្ទះលោកសោះខេងដោយអ្វីដែលលោកហ៊ុនសែនធ្លាប់ធ្វើដាក់លោកជាស៊ីមអញ្ចឹងដូច្នេះរឿងទាំងអស់នេះប្រកាសហើយសំលេងអំបញ្ញមិញដែលខ្ញុំកណាបានទទួលមួយទៀតពីក្រុមចារកម្មដែលថាជាចារកម្មជាអ្នកជួយធ្វើការឲ្យខ្ញុំកណាអាត្មាជាទីប្រឹក្សានៅក្នុងលោកជាមួយនឹងលោកហ៊ុនសែនបានទន្លាយរឿងហ៊ុនម៉ាណីមកដល់មួយទៀតហើយគឺក្រមយុវជននៅតាមខេត្តបានទទួលយកសាររបស់ហ៊ុនម៉ាណីទៅធ្វើការពំពាក់បំពន់ស្មារតីឲ្យផ្ដាល់ជំនឿឬថ្នាក់ដឹកនាំគណៈបកប្រជាជនដោយប្រៀបធៀបក្នុងទស្សវត្ស80ថាអត់មាន EBA កម្ពុជារួមពឹតដោយសេដ្ឋកិច្ចឬភពលោកកម្ពុជាអាចរស់បានខ្ញុំកណាសូមបញ្ជាក់ថាកម្ពុជាអាចរស់បានក្នុងកលៈទេសៈណាក៏កម្ពុជាអាចរស់បានប៉ុន្តែរស់ក្នុងទុក្ខវេទនារស់ក្នុងទុក្ខភ័យដោយក្នុងទសវត្ស70តើមួយថ្ងៃមួយថ្ងៃខ្មែរស្លាប់ប្រមាណមាកតើមួយថ្ងៃមួយថ្ងៃខ្មែររបួសកំបុតដៃកំបុតជើងប្រមាណនេះនឹងហើយដែលហ៊ុនម៉ាណីនិងក្រុមហ៊ុនសែនចង់ទាញប្រទេសកម្ពុជាត្រឡប់ថយក្រោយវិញជារឿងខុសឆ្គងដែលយើងត្រូវតែជែករំលែកសំឡេងនៃការបែកធ្លាយរបស់លោកហ៊ុនសែនទោះជាក្នុងចេតនាបំបាក់ស្មារតីធ្វើឲ្យសំរងស៊ីមិនមានឱកាសវិលទៅស្រុកវិញយ៉ាងណាក៏ដោយព្រោះហ៊ុនសែនដឹងថាបើសិនជាសំរងស៊ីវិលទៅស្រុកគឺមិនខុសគ្នាពីអ្វីដែលសំរងស៊ីលើកឡើងថាសោះខេងមានអេរិយាបតល្អអាចធ្វើនយោបាយជាមួយគ្នាបើសិនជាមានថ្ងៃមួយសំរងស៊ីវិលចូលស្រុកហើយសោះខេងចាប់ដៃប្រកាសណាស់របបហ៊ុនសែននឹងរលឿងឬត្រកូលហ៊ុននឹងត្រូវរងគ្រោះរឿងទាំងអស់នឹងហើយទៅគេសុខចិត្តកំចាត់ហោសុខុនមួយដើម្បីទុកសោះខេងនៅពីក្រោយប៉ុន្តែមកដល់ម៉ោងនេះខ្ញុំកណាអាត្មាសូមបវរណាទៅដល់បករណាប្រគុណម្ចាស់ក៏ដូចជាសូមចម្រើនពរទៅសម្ដេចកលាហោមសខេងសម្ដេចកលាហោមសខេងបើសិនជាមើលបទពិសោធន៍ក្នុងការដែលហ៊ុនសែនធ្វើបាបលោកជាស៊ីមនិងជំនួយការឲ្យនឹងមីអង្គរាជរបស់ជាស៊ីមចាប់ដាក់គុកម្ដងថ្ងៃនេះសម្ដេចកលាហោមសខេងគូតែមានភាកក្តីភាពជាមួយនឹងអ្នកប្រជាធិបតេយ្យគូតែចូលរួមជាមួយនឹងអ្នកប្រជាធិបតេយ្យដើម្បីឬខ្លួនឲ្យរួចពីគំនាបអន្តរជាតិជាពិសេសឬខ្លួនឲ្យរួចពីបំណងដែលហ៊ុនសែនចង់ធ្វើបាបជាតិសូម្បីតែក្នុងក្តី
ក្នុងថ្ងៃទី14កុម្ភៈជាថ្ងៃនេះក្តីស្រឡាញ់ក៏ហ៊ុនសែនបង្ហាញសារតាមសាធារណៈជាង12នាទីអំពីបំណងនៃការចង់សម្លាប់អ្នកប្រជាធិបតេយ្យកំទេចចោលអស់សូម្បីតែការជួបជុំគ្នាក្នុងរូបភាពណាក៏ហ៊ុនសែននឹងបន្តធ្វើនេះជាចេតនាមួយមិនមែនប៉ះត្រឹមតែអ្នកប្រឆាំងទេថ្ងៃណាមួយនឹងប៉ះដល់សម្ដេចក្រឡាហោមសខេងជាពេលវេលាមួយដែលសម្ដេចក្រឡាហោមសខេងគូងាកមកធ្វើការពិចារណាចាប់ដៃគូជាមួយនឹងអ្នកប្រជាធិបតេយ្យដើម្បីសង្គ្រោះជាតិផងដើម្បីរក្សាសវត្ថិភាពរបស់សម្ដេចក្រឡាហោមសខេងពីព្រោះបទពិសោធន៍ហ៊ុនសែនមិនមែនធ្លាប់ធ្វើបាបតែជាស៊ីមទេបើមើលក្នុងទស្សវត្ស80ហ៊ុនសែនបានធ្វើបាបចាន់ស៊ីហ៊ុនសែនបានធ្វើបាបប៉ែនសវណ្ណហើយចុងក្រោយហ៊ុនសែនបានធ្វើបាបជាស៊ីមឥឡូវនេះហ៊ុនសែនមានបំណងអាក្រក់តាមការបេកធ្លាយគឺចង់កំចាត់សខេងចេញទៀតចង់លើកកូនរបស់ហ៊ុនសែនឲ្យឡើងទៅធ្វើជាអឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយកូនមួយទៀតធ្វើក្រសួងការពារជាតិអ្វីអ្វីនៅក្នុងត្រកូលរបស់ហ៊ុនសែនទាំងស្រុងគ្មានភាពថិតថេរទេក្នុងការកាន់អំណាចនៅក្នុងក្រសួងមហាផ្ទៃរបស់សម្ដេចក្រឡាហោមសខេងវាអាចនឹងប្រឈមបញ្ហានៅក្នុងពេលណាមួយដូច្នេះសម្ដេចក្រឡាហោមសខេងប្រកាសគូតែងាកមកចូលរួមជាមួយនឹងអ្នកប្រជាធិបតេយ្យហើយចោះខ្ញុំកណាផ្ដាល់ទស្សនៈប៉ុនេះជុំវិញការទាយតម្រាទីវដា10ចំណុចអំពីផ្កាយសំណាងរបស់លោកគ្រូហោសគុណប្រកាសជាត្រឹមត្រូវប៉ុន្តែមិនមែនទីវដាសិបនិមិត្តទីវដាក្នុងជំនឿរបស់ខ្មែរទេគឺទីវដាបាយផ្កាមកពីគោ8ក្រាំនៅក្នុងកាន់ចំការមូនព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្ននេះគឺទីស្នាក់ការគណៈបកប្រជាជនកម្ពុជាតែម្ដងវិលត្រឡប់មកនឹងចំណុចដែលហ៊ុនសែនបាននិយាយចំរឿងជេមសុករឿងផ្ដាល់លៀបនយោបាយយ៉ាងណានោះហេតុអ្វីបានហ៊ុនសែនប្រើជេមសុកកំហុកក្នុងពេលតែមួយរំពេចភ្នែកមិនបាន2ខែផងក៏ហ៊ុនសែនទម្លាយរឿងអាចកំបាំងជាមួយនឹងជេមសុកឲ្យមហាជនដឹងតើមកពីហ៊ុនសែនជឿថាជេមសុកមិនអាចមានលទ្ធភាពធ្វើការបំរើឲ្យគណៈបកប្រជាជនតទៀតឬក៏ត្រូវបញ្ចប់ជេមសុកត្រឹមប៉ុណ្ណេះដោយកុំឲ្យខាតថាវិការច្រើនឬក៏យ៉ាងណាប្តីប្រគុណបញ្ញាបតិពលនូសងសូមជួយរដ្ឋនីយមន្តបញ្ជាក់បញ្ហានេះអ្នកផ្សេងបំរើហ៊ុនសែនរាប់ឆ្នាំតែជេមសុកបំរើមែនដោយប្រយោលពីទស្សវត80មកដល់2019ហ៊ុនសែនកំចាត់ចូលក្នុងពេលមួយរំពេចមូលហេតុអ្វីចំពោះបញ្ហានៃលោកចាំសុកដោយញោមញាតទាំងអស់បានដឹងទាំងអស់គ្នាហើយកាលពីប្រមាណ2ឆ្នាំមុនខ្ញុំកណាត់មកភាពបានលើកឡើងនៅក្នុងទស្សនៈមួយដែលថាលោកចាំសុកនឹងម៉ាក់ហ៊ុនគឺជាកូនសោចុងក្រោយរបស់ប៉ុនគណៈបកប្រជាជនអញ្ចឹងការដែលលោកចែមសុកដែលគាត់ត្រូវបានលោកហ៊ុនសែនទម្លាយនៅអាកម្មងនៃការទំនាក់ទំនងខ្លះៗជាមួយនឹងលោកចែមសុកហ្នឹងដល់យល់ឃើញថាការធ្វើវិភាគរបស់ប៉ុនលោកចែមសុកប្រហែលជាអស់ន័យអស់ខ្លឹមសារសម្រាប់អ្នកស្ដាប់ជាទូទៅទី1យើងមើលឃើញថាលោកចាំសុកគាត់បានប្រះប្រាស់នៅពាក្យសម្ដីរបស់ប៉ុនគាត់នៃការធ្វើវិភាគគឺប្រើប្រាស់ពាក្យអសរោះប្រើប្រាស់ជាពាក្យជេរប្រតិចប្រើប្រាស់ពាក្យអាក្រក់អាក្រក់ជេរប្រមាថដល់ប្រសងក៏គ្រប់បែបគ្រប់យ៉ាងទាំងអស់ដែលឲ្យតែនិយាយប៉ះពាល់ដល់លោកចាំសុកដែលគាត់បានបញ្ចេញនូវទស្សនៈនៃការពិភាក្សារបស់ប៉ុនគាត់ដែលពួកគេមិនយល់ស្របទៅតាមអ្វីដែលគាត់បានធ្វើការពិភាក្សានោះអញ្ចឹងលោកចាំសុកតែងតែធ្វើការប្រើប្រាស់ពាក្យអសរុបផ្សេងៗជាដើមដូច្នេះយើងយល់ឃើញថាក
គណៈប្រជាជនឬក៏លោកហ៊ុនសែនយល់ថាសម្ដីឬកាវិភាគរបស់ប៉ុនលោកចន្ទសុខគឺអស់ន័យអស់ខ្លឹមសារអស់មានអ្នកគ្រប់គ្រងសូម្បីតែនៅក្នុងសហរដ្ឋអាមេរិកឬក៏នៅទីកន្លែងផ្សេងផ្សេងដែលមិនមានអ្នកចាប់អារម្មណ៍ច្រើនឬក៏យកសម្ដីរបស់ប៉ុនគាត់យកទៅធ្វើការអនុវត្តយល់ថាគាត់ជាអ្នកចេះដឹងដោយអ្វីដែលគាត់ដឹងនោះដូច្នេះគណៈប្រជាជនអាចនឹងយល់ថាអស់តម្លៃនៅក្នុងការប្រើគ្មានប្រយោជន៍អ្វីដើម្បីនឹងផ្ដល់គុណតម្លៃឲ្យដល់គណៈប្រជាជនតទៅទៀតនោះទៅការទម្លាយនោសាអាកំបាំងរបស់ប៉ុនខ្លួនឲ្យឃើញថាលោកចាំសុកពិតជាកម្លាំងបង្កប់របស់ប៉ុនគណៈបព្វប្រជាជនជាយូរណាស់មកហើយដូចដែលអ្វីដែលយើងទាំងអស់គ្នាអ្នកតាមដានចំពោះលោកចាំសុកប្រកាសពិតមែនអញ្ចឹងការដែលចេញសារបែកធ្លាយរបស់ប៉ុនលោកហ៊ុនសែននៅក្នុងថ្ងៃនេះក៏មានការលើកឡើងអំពីទស្សនៈរបស់ប៉ុនលោកចាំសុកធ្វើជាការវិភាគនឹងផងដែរដោយយកសម្លេងរបស់ប៉ុនលោកចាំសុកយកឲ្យធ្វើឲ្យអ្នកស្រុកនឹងធ្វើស្ដាប់នឹងជាការទស្សនៈហើយមិនឲ្យគណៈបព្វជិជនខ្លួនឯងនឹងធ្វើការតវ៉ាឬក៏ឆ្លើយតបទៅជាមួយនឹងក្រមប្រឆាំងឬក៏ក្រមរបស់ពលសំរងស៊ីនោះជាដើមអានឹងដែលយើងបានមើលឃើញសារនៅក្នុងករណីនេះគឺការទម្លាយទៅតាមបែបនេះប្តីប្តីបញ្ញាបតិពោបើសិនជាហ៊ុនសែនមើលធ្វើមើលឃើញជាសុខតម្លៃហេតុអ្វីក៏ហ៊ុនសែនពេញជាឲ្យទូទាត់ខ្សែកាប់នឹងយកលេងលេងសុំចាប់ចាយក្នុងក្នុងនំនងអីនៅពេលដែលការឲ្យចាក់ផ្សាយនៅក្នុងសំឡេងរបស់ពលកចែមសុកទៅតាមរយៈទូរទស្សន៍ខ្សែកាប់ឬក៏ចាក់ផ្សាយប្រព័ន្ធផ្សេងផ្សេងរបស់ប៉ុនរបបរដ្ឋាភិបាលដែលសតថ្ងៃនេះមានន័យថាលោកចែមសុខគឺជាកម្លាំងបង្កប់ពិតប្រកបរបស់ប៉ុនគណៈបព្វជិជនពីព្រោះគណៈបព្វជិជនយល់ឃើញថាសម្លេងរបស់លោកចែមសុខហ្នឹងគឺអាចមានន័យទូលំទូលាយធ្វើឲ្យមហាជនហ្នឹងគឺថាចាប់អារម្មណ៍បានអាចយល់ថាលោកចែមសុខគឺជាអ្នកវិភាគឯកទេសគុណមិញមិញប្រដៅគុណខាងខាងមិញមិញថាចែមសុខអស់នេះហើយដល់ចុងក្រោយប្រដៅគុណថាសម្លេងចែមសុខមាននីតិទូលាយប្រដៅគុណជួយពិជាក្នុងនីតិអាចរៀបច្រឡំដល់អ្នកស្ដាប់យល់នេះគឺជាការយល់របស់ប៉ុនគណៈបព្វជិជនពីព្រោះកាលណាបើសិនជាយកទៅផ្សាយបែបហ្នឹងគេយល់ឃើញថាលោកចែមសុខគឺជាកម្លាំងបង្កប់ដូច្នេះការវិភាគរបស់ប៉ុនលោកចែមសុខវាខ្លាយទៅជាអត្ថន័យសម្រាប់អ្នកស្ដាប់ទៅវិញពីព្រោះគេលើកយកទៅចាក់ផ្សាយទៅតាមទូរទស្សន៍ខ្សែកាបទៅតាមវិទ្យុអីផ្សេងផ្សេងហ្នឹងដោយសារការវិញតម្លៃរបស់ប៉ុនគណៈប្រជាជនថាវាមានតម្លៃជាទលំទលាយប៉ុន្តែវាជាភាពផ្ទុយទៅវិញឲ្យមហាជនយល់ឃើញថាលោកចែមសុខមិនមែនជាមនុស្សអ្នកស្នេហាជាតិមិនមែនជាមនុស្សគេហៅថាការវិភាគឯករាជ្យទេគឺជាមនុស្សកម្លាំងបង្កប់ម្ល៉ោះហើយអ្នកជាតិនិយមឬក៏អ្នកស្រឡាញ់ជាតិយល់ឃើញថាលោកចែមសុខវាមិនមែនជាអ្នកជាតិនិយមឬក៏ការវិភាគឯករាជ្យពិតប្រកបផ្ដល់នៅទិសដៅនឹងចក្ខុវិស័យដល់មហាជនផ្សេងៗបានដូច្នេះគឺថាធ្វើឲ្យមហាជនបាត់បង់ការគ្រប់គ្រងនៅក្នុងលក្ខណៈបែបនេះបានជាយល់ឃើញថាការបញ្ចេញសារនេះគឺការសម្លាប់នៅក្នុងអវ័យដែលលោកចែមសុខដែលកំពុងធ្វើសពថ្ងៃនេះអញ្ចឹងខ្ញុំកណត់មកភាព
បានស្ដាប់សាររបស់ប៉ុនលោកហ៊ុនសែនដែលគាត់លើកនៅក្នុងថ្ងៃនេះយល់ឃើញថាជាសារអិតមេត្តាជាសារដែលគម្រាមកំហែងនឹកឃើញកាលឆ្នាំ2018នៅក្នុងថ្ងៃទី14កុម្ភៈអញ្ចឹងដូចគ្នាដែលជាថ្ងៃលោកហ៊ុនសែនបានឲ្យរដ្ឋសភាជាតិបានប្រជុំធ្វើការអនុម័តកាត់ដី4ខេត្តដើម្បីនឹងឲ្យធ្វើជាសេដ្ឋកិច្ចពិសេសរវាងប្រទេសវៀតណាមនិងប្រទេសឡាវនឹងផងដែរដោយយល់ឃើញថាការកាត់ដីទាំង4ខេត្តនេះឲ្យទៅធ្វើជារវាងប្រទេសទាំងពីររវាងប្រទេសយួននិងឡាវនិងខ្មែរទាំង3ប្រទេសនេះហើយក្រោយមកធ្វើការទម្លាក់កំហុសដល់លោកសំរងស៊ីថាជាអ្នកកាត់ដី4ខេត្តនឹងឲ្យទៅយួនទៅវិញនេះគឺជាអ្វីដែលខ្ញុំកណិតមកភាពបានចងចាំនៅក្នុងពីឆ្នាំ2018ហើយក្រោយពីការស្ដាប់សារទៅខ្ញុំកណិតមកភាពបានឃើញនៅក្នុងសារបែបនេះដូចនេះខ្ញុំកណិតមកភាពសូមចូលរួមគំនិតយោបល់ប៉ុណ្ណេះចុះដោយបញ្ហានៃសុខភាពដែលវាមិនអាចប្រព្រឹត្តទៅបានសូមអរគុណនិងអរគុណអរគុណប្តីប្រគុណបញ្ញាបតិពរនូសងអវិដែលព្រះអង្គមានព្រះចរិតអីកាមិញខ្ញុំកណាអាត្មាចង់ទាញបញ្ជាដល់ញាតិញោមសាធុសប្បុរសទាំងអស់ឲ្យបានជ្រាបថាអវិដែលហ៊ុនសែនប្រើជាសុកំហុកក្នុងរយៈពេលដ៏ខ្លីដោយហ៊ុនសែនខ្លួនឯងមើលមកឃើញថាជាមសុអាចនឹងគ្មាននេះក្នុងពេលឆាប់ក៏ប៉ុន្តែការវិភាគរបស់គណៈបកប្រជាជនកម្ពុជាមើលឃើញថាជាមសុអាចមានលទ្ធភាព3ធំទី1គឺជួយវាយបំពេកគណៈបកសង្គ្រោះជាតិនៅខាងក្រៅឲ្យច្រឡំគ្នារហូតដល់មានក្រុមមកខាងមានក្រុមទូចវិបុលអីជាដើមទៅថតរូបពពាកពពូនអីជាមួយជាមសុធ្វើការសហការគ្នារហូតដល់អ្នកខ្លះកើតបងធ្វើប្អូនធ្វើជាមួយនឹងជាមសុដោយសារយល់ច្រឡំមានអ្នកដែលកើតជាប្អូនធ្វើរបស់ជាមសុគឺលោកប៉ាងួនទៀងនឹងតែម្ដងបានខ្លាយទៅជាប្អូនធួពេញទំហឹងរបស់លោកជាមសុនៅពេលនឹងហើយពេលដែលខ្ញុំកណាអាត្មានិយាយពីរឿងសំលេងបែកធ្លាយរបស់ជាមសុប៉ាងួនទៀងកើតការខឹងសម្បាយយ៉ាងខ្លាំងហើយបានចេញទៅបង្ហោះ Facebook ថាមិនគោរពទេសូម្បីតែប្រសងក៏ដោយក្រហួសក៏ដោយអោយតែបង្កើតការច្នៃប្រឌិតប៉ុន្តែសំលេងរបស់ហ៊ុនសែនហើយនឹងសំណេរនៃការប្រគល់អវយវ័យទៅជាលៀបនយោបាយនឹងគឺយើងមានពិតប្រាកដអាចចំណុចនេះហើយដែលយើងមើលឃើញថាទី1ហ៊ុនសែនបានវិភាគឃើញថាជាមសុអាចជួយបំពេកផ្ទៃក្នុងនៃគណៈបកសង្គ្រោះជាតិរហូតដល់កើតបងធ្វើប្អូនធ្វើខ្លះនឹងជ្រុចចំណុចទី1ចំណុចទី2គឺអាចធ្វើឲ្យមានការភឿនច្រឡំដល់សហគមន៍ខ្មែរនៅតាមជនបទថាជាមសុនៅក្រៅប្រទេសនៅលើទឹកដីប្រជាធិបតេយ្យផងមិនគ្រប់គ្រងសមរង្ស៊ីដូច្នេះយើងមិនគួរជឿទេទី3ចំណុចទី3ហ៊ុនសែននិងគណៈបកប្រជាជនមើលមកឃើញថាជាមសុជាមនុស្សក្រៅបកដូច្នេះបើប្រើទៅមានការទាក់ទាញមនុស្សទាំង3ក្រុមមិញមិញហើយក៏ស្រណុកក្នុងការកំចាត់ដោយមិនចាំបបាក់ឆ្លងកាត់ព្រះរាជក្រឹត្យម្បាក់បញ្ចប់ទូនីតិអីទេគ្រាន់តែបញ្ចេញពើដែលមានអាចកំបាំងបែកធ្លាយមកខាងក្រៅក៏ជាមសុចប់ហើយអត់មានអីតទៅទៀតទេនេះជាជំរឹះដែលហ៊ុនសែនប្រើដោយស្រួលបំផុតដូច្នេះហើយសូមញាតិញោមជួនរួមជាតិមេតាប្រយ័ត្នមេតាប្រយ័ត្នឲ្យបានគ្រប់យ៉ាងខ្ញុំកណាអាត្មាសូមកោតសរសើរនិងថ្លែងអំណរអរប្រគុណដល់ប្រដេកប្រគុណបញ្ញាបតិពោនូសងដែលព្រះអង្គបានវិភាគទុកតាំងពីខែ5ឆ្នាំ2018នៅពេលហ្នឹងប្រដេកប្រគុណបានវិភាគនៅទីក្រុងមីនីសូតាណាហើយប្រដេកប្រគុណបានវិភាគនៅរ៉ូតអៃឡែនប្រដេកប្រគុណបានវិភាគនៅឈីកាកូនៃរដ្ឋអ៊ីឡាណយអំពីកូនសោចុងក្រោយរបស់លោកហ៊ុនសែនគឺជាមសុខម៉ក់ហ៊ឿនប៉ុន្តែមកដល់មកនេះខ្ញុំកណាអាត្មាសូមមិននិយាយអ្វីរឿងជាមសុខនិងម៉ក់ហ៊ឿនហើយម៉ក់ហ៊ឿនក៏គ្មានរឿងអីពាក្យពន់ជាមួយខ្ញុំកណាអាត្មាដែរ
ហើយរឿងបែកធ្លាយយ៉ាងណាញាតិញោមយកសំឡេងទាំងអស់នោះយកទៅស្ដាប់ដោយខ្លួនឯងទៅចោះដូច្នេះហើយខ្ញុំកណាអាត្មាអវិដែលគេទៀមទាចង់បានការពុតសំឡេងបែកធ្លាយកាលពីរាត្រីយប់មិញគឺជាការពុតហើយអញ្ចឹងយកទៅជជែកចោះហើយទោះជាមានសំឡេងនៅក្នុងដៃរបស់ខ្ញុំកណាអាត្មាជាច្រើនទៀតហើយលេខទូរស័ព្ទក្រុមអ្នកគាំទ្រជេមសុកមកពីទីក្រុងសាន់តារ៉ូសាដែលខលមកកណ្ដាអាត្មាដោយស្ទើរភ្លើងមិនបានដឹងថាលេខទូរស័ព្ទរបស់អាត្មាកាលណាខលចូលគឺអ្នកណាខលក៏ជឿបដែរហើយលើកលែងតែខ្ញុំកណ្ដាអាត្មាមិនចង់ឲ្យជឿបបើក្នុងពីលណាមួយដែលខ្ញុំកណ្ដាអាត្មាចង់ឲ្យជឿបខលមកចូលលេខខ្ញុំកណ្ដាគឺជឿបឲ្យសិនលេងនិយាយឲ្យវាជឿបទាំងអស់ដូច្នេះអ្នកដែលច្រឡំធ្វើជាមកគន្រាមអាត្មាយុបមិញគន្រាមច្រើនយ៉ាងនៅយុគមិញគឺលេខមកពីទីក្រុងសាន់តារូសាគន្ទុយ077ដូច្នេះសូមញោមកែអិរិយាបថគុំបន្តការគន្រាមងហេងអាត្មាវាអត់មានផលប្រយោជន៍ដល់ការខំប្រឹងប្រែងគន្រាមរបស់ញោមទេញោមគម្រាមត្រឹមតែបានស៊ីឈ្នួលបុគ្គលមិនច្បាស់ការក្នុងសង្គមតែប៉ុណ្ណោះដូច្នេះហើយខ្ញុំកណាអាត្មាសូមធ្វើការណែនាំទៅញាតិញោមជនរួមជាតិដែលមើលច្រឡំចំពោះការខំប្រឹងប្រែងធ្វើកិច្ចការមួយដែលអាចជួយដល់បញ្ហាជាតិយើងបានសូមញាតិញោមមេត្តាគុំប្រមាថដល់អាត្មាពីព្រោះអាត្មាបានដឹងច្បាស់ថាអាត្មាជាអ្នកបួសអាត្មាត្រូវធ្វើមានកម្រិតហើយបើសិនជាឃើញការពុតខ្លះដែលអាចជួយបង្ហាញដល់បរិស័ទហើយអាត្មានៅសងំស្ងៀមមិនព្រមធ្វើជាកំហុសរបស់អាត្មាក៏ប៉ុន្តែបើអាត្មាធ្វើជាផលប្រយោជន៍ទៅដល់សហគមន៍ហើយញោមដែលមិនទិនយល់សេណារីយ៉ូនយោបាយឆាវឆាវរបស់ហ៊ុនសែនទេសូមមេត្តាគុំជីប្រមាថពីព្រោះវាអាចរងគ្រោះមានវិប្បដិសារីក្នុងជីវិតដល់ការជីប្រមាថរបស់ញាតិញោមដោយដែលញាតិញោមខំគឹមត្រូបុគ្គលជាមសុខស្រាប់តែសំលេងចេញពេញមុខបែកមុខជាមសុខក្នុងថ្ងៃនេះតែម្ដងដូច្នេះហើយសូមញាតិញោមប្រយ័ត្នរឿងការពារបុគ្គលនេះខ្ញុំកណាអាត្មាមកដល់ម៉ោងនេះមិនជាអ្នកការពារសំរៀងស៊ីខ្ញុំកណាការពារគណៈបកសំគ្រោះជាតិបើការពារលោកសំរៀងស៊ីថ្ងៃណាមួយអាចមានបញ្ហាអីការពារក្រុមសុខាថ្ងៃណាមួយអាចមានបញ្ហាអីយើងអាចបាត់ឱកាសយើងបាត់បង់ការគ្រប់គ្រងប៉ុន្តែបើការពារគណៈបកសំគ្រោះជាតិដោយការពារសំរៀងស៊ីដោយការពារក្រុមសុខាក្នុងឋានៈជាមីដឹកនាំប៉ុន្តែបើសិនជាបុគ្គលខុសដោយប្រការណាមួយអានឹងវាជារឿងបុគ្គលយើងអត់បានគ្រប់គ្រងទេនៅពេលហ្នឹងអញ្ចឹងយើងរៀនធ្វើចំហោប្រភេទហ្នឹងប៉ុន្តែសូមញាតិញោមជ្រាបថាបើយើងការពារគណៈបកសង្គ្រោះជាតិគណៈបកបង្កើតឡើងដោយសំនឹងស៊ីគឹមសុខាដោយតែស្រឡាញ់សំនឹងស៊ីគឹមសុខាប៉ុន្តែបើយើងរៀនការពារស្ថាប័នប្រកបណាស់ពេលមនុស្សម្នាក់អត់បានដឹកនាំស្ថាប័ននៅរស់រវើកយើងចូលរួមធ្វើការតទៅទៀតនេះជាគតិមួយដែលធ្វើការត្រិះរិះពិចារណាក្នុងគម្រោងផែនការជីវិតរបស់អាត្មារីអេខុសឆ្គងយ៉ាងណាញាតិញោមយកទៅធ្វើការត្រិះរិះពិចារណាវិលត្រឡប់មកនឹងចំណុចដែលហ៊ុនសែនផ្ដាល់សេចក្តីស្រឡាញ់អូយូនហាណូយក្នុងថ្ងៃ14កុម្ភៈឆ្នាំ2018កន្លងទៅឬក៏2017ខ្ញុំកណាច្រឡំគឺហ៊ុនសែនបានរៀបចំប្រើប្រាស់វេទិកាសភាអនុម័តច្បាប់កាត់ដី4ខេត្តត្អុយទៅជាតំបន់សេដ្ឋកិច្ចគ្រប់គ្រងពិសេសគ្រប់គ្រងដោយយូនជាមីមានឡាវជាដើមដូច្នេះបើសិនជាយើងមើលថ្ងៃ14កុម្ភៈនេះហ៊ុនសែនផ្ដាល់ក្តីស្រឡាញ់កាត់ដីអុយបរទេសហើយក្រោយពីហ៊ុនសែនសញ្ញេចេញពីវិមានរដ្ឋសភាសមាជិកសភាបានសញ្ញេយល់ព្រមវ័យត្រាពីព្រះមហាក្សត្រច្បាស់ក្រឡេតក៏ហ៊ុនសែនបានបញ្ចេញឯកសារក្លែងក្លាយមួយចោតប្រកាន់សំរងស៊ីជាមួយកុកកសនថាបានកាត់ដី4ខេត្តទៅឲ្យនៃប្រទេសយួន
អយជនជាតិដើមភាគតិចម៉ុងតាញ៉ាធាតពិតក្នុងថ្ងៃ14កុម្ភៈគឺសមាជិកសភារបស់លោកហ៊ុនសែនបានធ្វើការសញ្ញេបោះយល់ព្រមអនុម័តពីសភាពេញអង្គកាត់ដីទាំង4ខេត្តឲ្យទៅយូនអញ្ចឹងសរុបសេចក្តីមកវិញគឺក្រមបពុគណៈបពប្រជាជននិងហ៊ុនសែនជាដើមមានបំណងនឹងមនោសញ្ចេតនាផ្ដល់សេចក្តីស្រឡាញ់ក្នុងថ្ងៃ14កុម្ភៈអយទៅយូនប៉ុន្តែបើយើងមើលថ្ងៃ14កុម្ភៈ2019នេះសិនលេងហ៊ុនសែនបែកធ្លាយនៅតាមបណ្ដាញសង្គមសាធារណៈទូទៅឃើញថាហ៊ុនសែនប្រមាថដល់ជីវិតជនរួមជាតិខ្មែរមួយប្រទេសប្រមាថដល់អ្នកប្រជាធិបតេយ្យហើយហ៊ុនសែនប្រមាថកំទេចពូជសាសន៍ខ្លួនឯងទោះក្នុងតម្លៃណាក៏ហ៊ុនសែនប្រមាថដូច្នេះសោបញ្ជាឲ្យឃើញច្បាស់ក្រឡេតឲ្យថាយើងគ្មានសេចក្តីសុខទេប្រសិនបើមានហ៊ុនសែនជាមីដឹកនាំពីព្រោះក្តីស្រឡាញ់ពេញទំហឹងក្តីស្រឡាញ់ដោយត្រឹមត្រូវសូម្បីតែសកលលោកក៏គេធ្វើដែរក្នុងថ្ងៃនេះហ៊ុនសែនមិនបានផ្ដល់អុយមកខ្មែរទេហ៊ុនសែនផ្ដល់អុយទៅយូនវិញអានឹងថាញាតិញោមគូយកទៅធ្វើការត្រិះរិះពិចារណាត្រឡប់មកនឹងអ្នកជេកជួចនៅក្នុងសហរដ្ឋអាមេរិកនេះជាក្រហមយើងបានបើកមុខបែកមុខមួយហើយថ្ងៃនេះនៅសល់2ទេតនៅសល់2ទេតដែលគេនឹងប្រើនៅក្នុងពេលខាងក្រោយដោយឡែកប្រសងដែលគេបញ្ជូនមកសហរដ្ឋអាមេរិកនេះគឺព្រះអង្គយ៉នសេងយៀតដែលគេនឹងធ្វើការពពាក់ពពូនជួយបញ្ហានេះបន្តអញ្ចឹងហើយអ្នកដែលធ្វើការសកម្មជាមួយនឹងកិច្ចការបញ្ជូនប្រសងទៅអយនៅក្នុងប្រព័ន្ធគណៈបកប្រជាជនកម្ពុជាគឺប្រដេកប្រគុណប៉ាត់សុផលនៅវត្តរីវានៃរដ្ឋ Massachusetts ច្បាស់ហើយអត់មានកុហកទេគឺមានផែនការក៏ប៉ុន្តែពួកនេះធ្វើដោយលទ្ធភាពអកុសលអវិជ្ជារបស់ខ្លួនមិនបានដឹងថាគេបោកខ្លួនប្រើមិនបានដឹងថាដំណើរនេះគឺជាដំណើរដែលគេគ្រាន់តែក្រហកទៀកប្រសង់នៅសហរដ្ឋអាមេរិកដូចជាទូអង្គប្រដេកប្រគុណផុនសុផុនដែលបានលើងយន្តហោះទៅយ៉ាងប្រប៉ាប់ចាប់ប្រភងទៅជួបក្រុមហ៊ុនសែននៅក្នុងព្រះរាជាណាចក្រកម្ពុជានេះគឺព្រះអង្គមិនដឹងខ្លួនទេមិនដឹងខ្លួនថានេះជារបៀបទៀកឲ្យចូលហើយយកឧទាហរណ៍បើសិនជាហ៊ុនសែនមានមេត្តាហ៊ុនសែនមិនបញ្ចេញអាចកំបាំងជាមសុខឲ្យមហាជនឃើញនៅថ្ងៃនេះទេបើសិនជាហ៊ុនសែនមានមេត្តានឹងខ្មែរមិនមែនថ្ងៃនេះហ៊ុនសែនយកវេទិកាវាយប្រហារជាប្រមាថនិងប៉ុនប៉ងធ្វើការបំផ្លាញជាតិសាសន៍ចូលទេជាទូអង្គឧទាហរណ៍ជាមសុខបានខំប្រឹងគ្រប់បែបយ៉ាងដើម្បីវាយប្រហារគណៈបកប្រឆាំងគូតែហ៊ុនសែនមានមេត្តាអាណិតដល់ជាមសុខគុំបញ្ចេញសិលេងរឿងជាមសុខចេញមកក្រៅហេតុអ្វីក៏ជាមសុខធ្វើដូច្នេះប្រសង់ប្រមាណអង្គដែលខំប្រឹងសហការលើងយន្តហោះមានប្រដេកប្រគុណខុនទុយជាដើមទៅស្រុកខ្មែរផែជាអាចត្រឡប់មកវិញហើយឬក៏មិនទាន់មកដល់ក៏ប្រអងគូតែពិចារណាថ្ងៃណាមួយហ៊ុនសែននឹងចាប់ផ្ដើមចាត់វិធានការមិនហ៊ូពីលទេប្រសង់ដែលកំពុងតែឡើងទៅយោទូនេតិនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាពេលវេលាមួយសំរុំត្រូវធ្វើត្រូវកែខ្លួនត្រូវដូចចរិយពីឥឡូវយើងអាចរួមគ្នាធ្វើកិច្ចការដើម្បីបំណងជាតិសាសន៍របស់យើងតែម្ដងហើយមួយទៀតរឿងពុទ្ធិកសមាគមកាន់ដោយប្រគ្រូមឹងសាងសូមលុបកថាខណ្ឌមួយចូលលុបកថាខណ្ឌនៅក្នុងលិខិតកពុទ្ធកសមាគមរបស់លោកគ្រូមឹងសាងដែលជាប្រសងល្បីនៅសហរដ្ឋអាមេរិកលុបកថាខណ្ឌមួយចូលគឺកថាខណ្ឌថាសហប្រណិប័តការជាមួយរដ្ឋាភិបាលគណៈនៃរដ្ឋាភិបាលកម្ពុជាបើមិនលុបកថាខណ្ឌនឹងចូលទេវិបត្តិរបស់លោកគ្រូមឹងសាងនឹងអាចជួបនៅក្នុងថ្ងៃណាមួយនេះខ្ញុំកណាអយអនុសាសន៍ជាសាធារណៈព្រោះខ្ញុំកណាបានធ្វើការតាកតងតាមទូរស័ព្ទទៅសហការីអយលុបកថាខណ្ឌនឹងចូលក៏ប៉ុន្តែសមាជិកនៅក្នុងសមាគមពុទ្ធិកសមាគមដឹកនាំដោយលោកគ្រូមឹងសាងអត់ព្រមលុបកថាខណ្ឌមួយនឹងគឺកថាខណ្ឌថាសហប្រណិប័តការជាមួយនឹងរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាប៉ុន្តែมันបានដាក់ពាក្យអញ្ចឹងទេគឺដាក់ពាក្យថាសហប្រណិប័តការជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជា
បើសិនជាសមាគមនឹងកើតក្នុងឆ្នាំ2019ស្ថានភាពហ៊ុនសែនបំផ្លាញស្រុកទីក្នុងឆ្នាំ2017ពីរឆ្នាំលមមប្រសងនៅសហរដ្ឋអាមេរិកចេះបើកប្រណិតពិនិត្យពិចារណាមើលឲ្យឃើញមុនគូទៅចេញកថាខណ្ឌក្នុងលក្ខន្តិកៈរបស់ពុទ្ធិកៈសមាគមថាសហប្រណិបត្តិការជាមួយនឹងគណៈបរដ្ឋាភិបាលនៃលោកហ៊ុនសែនទេហើយបើសិនជាព្រះអង្គមើលឃើញថានេះជាដំណើរប្រជុំក្នុងថ្ងៃអនាគតគូតែលុបកថាខណ្ឌមួយនឹងចលចោះខ្ញុំកណាអាត្មាមានលក្ខន្តិកៈរបស់ព្រះអង្គគ្រប់អង្គហ្នឹងប៉ុន្តែសូមមិនធ្វើការចោតប្រកាន់ថានេះគឺជាការបង្រើគណៈបព្វជិជនទេក៏ប៉ុន្តែបើក្នុងលក្ខន្តិកៈហើយសមាជិកពុទ្ធិកសមាគមគ្រប់អង្គនៅស្ទើរទូទាំងសហរដ្ឋអាមេរិកព្រមទៅលើកថាខណ្ឌមួយគឺសហប្រណិបត្តិការជាមួយរដ្ឋាភិបាលកម្ពុជាជាកំហុសមួយធំណាស់គូធ្វើ amendment គូធ្វើការវិសោធនកម្មធ្វើវិសោធនកម្មដូរលក្ខន្តិកៈពុទ្ធិកសមាគមមួយនឹងចាញ់ទៅបើមិនដូរទេនៅក្នុងមន្ទិលសង្ស័យរបស់ខ្ញុំគណៈអាធិការភិបនៅក្នុងមន្ទិលសង្ស័យជាសេណារីយ៉ូដែលគេទាញប្រសង់ខ្មែរទៅប្រើពីព្រោះគេបានយល់ច្បាស់ក្នុងតនកាលចុងក្រោយមន្ត្រីគណៈបកប្រជាជនកម្ពុជាចូលសហរដ្ឋអាមេរិកមិនបានមានតែរោមនុស្សនៅសហរដ្ឋអាមេរិកប្រើហើយលក្ខណ្ឌទី2មានតែប្រើអាចារ្យគណៈកម្មការនិងប្រសង់ដូច្នេះទាំងអស់នេះយើងមើលឃើញថាហ៊ុនសែនគ្មានមេត្តាមិនគូណាប្រសង់ទៅសហប្រណិបត្តិការទេចំណុចនេះជាទូអង្គឧទាហរណ៍បើហ៊ុនសែនមានមេត្តាអាណិតអាសូរហ៊ុនសែនមិនគូបំផ្លាញកិត្តិយសគេឈ្មោះជេមសុកទេពីព្រោះជេមសុកគាត់បានខំប្រឹងគាត់ខំប្រឹងរហូតដល់បង្កើតសុភាសិតខំរៀនខំសំខំរៀនខំរកខំសំហើយខំប្រឹងបំរើពួកគណៈបកប្រជាជនដោយស្វាមីភិរហូតជ្រុះសក់អស់ថ្ងៃនេះហ៊ុនសែនមិនដែលអនុគ្រោះដល់ជេមសុកទេអោយកិត្តិយសគេជេមសុកមកដល់មុខនេះស្ទើរតែទុបសេចក្តីសុខសុភមង្គលក្នុងក្រុមគូសាមបានផងតាមដែលគីវ័យបំពេញមុខនេះអវ័យទាំងអស់នេះមិនមែនជាការប៉ុនប៉ងរបស់ខ្ញុំគណៈអាធិការភាពទេសូមមេត្តាជ្រាបព្រោះខ្ញុំគណៈអត់អាចធ្វើនយោបាយរដ្ឋមន្ត្រីហ៊ុនសែនកើតទេសិនលេងដែលនយោបាយរដ្ឋមន្ត្រីហ៊ុនសែននិយាយចេញមកក្រៅក៏មិនមែនជាការបញ្ជារបស់ខ្ញុំគណៈអាធិការខ្ញុំគណៈអាធិការគ្រាន់តែចង់ចម្រើនពរថាយើងមានការសោកស្ដាយដែលយើងទាំងអស់គ្នានាំគ្នាទៅជឿហ៊ុនសែនដោយមិនពិចារណាអាទាំងអស់នឹងហើយដែលខ្ញុំគណៈអាធិការភាពមើលឃើញថាជាលក្ខខណ្ឌចាំបាច់ដែលមនុស្សត្រូវធ្វើការពិចារណានៅពេលឥឡូវនេះមិនទាន់ហួសពេលទេប្រសងខ្មែរយើងនៅសហរដ្ឋអាមេរិកគូចាប់ដើមធ្វើការត្រិះរិះពិចារណាឲ្យទួនពីព្រះអង្គហើយខ្ញុំគណៈអាត្មាសូមប្រគិនពីលលាចុងក្រោយទៅដល់ប្តីប្រគុណបញ្ញាតាពីបតិពោមានអីចង់បន្ថែមសូមរត់ទៅនិមន្តគណៈម្ចាស់ប្រគុណនៅក្នុងចុងក្រោយនេះខ្ញុំគណៈអាត្មាភាពមានអីវិញឆ្ងាយទេដោយសារការបកស្រាយជាច្រើនរបស់ប៉ុនលោកគ្រូបន្តិញរាល់ហើយហើយគ្រាន់ថាសូមអភ័យទោសដោយសារបញ្ហាសំឡេងវាអត់បានស្រួលមានបញ្ហាជីវពងករយៈកាល2ខែព្រោះសូមអរប្រគុណនិងអរគុណប៉ុណ្ណេះហើយសូមជូនពរសុខភាពល្អសំណាងល្អអឺទាំងអស់គ្នាហើយសូមកราบបង្គំលានិងសូមចម្រើនពរលាអរប្រគុណប្តីប្រគុណបញ្ញាពុទ្ធសម្រាប់ការជួយរំសាយនៅត្រីនេះខ្ញុំគណៈអាត្មាសូមអរគុណដល់ញាតិញោមជូនរំជើបដែលបានតាមដានស្ដាប់ដោយយកចិត្តទុកដាក់ចំពោះការផ្សាយព័ត៌មានពិតនារីត្រីនេះសំឡេងហ៊ុនម៉ាណីយើងមិនបានចាក់ផ្សាយសំឡេងនេះគន្រាមខ្ញុំគណៈអាត្មាក៏មិនបានចាក់ផ្សាយសំឡេងជេមសុកខលមូគន្រាមអាត្មាក៏មិនបានចាក់ផ្សាយយើងទុកខ្ញុំគណៈអាត្មាបដិញ្ញាសាជាថ្មីក្នុងនីតិចុងក្រោយនេះថាទោះជាខ្ញុំគណៈអាត្មាភាពត្រូវគេធ្វើទរណកម្មដល់ជាប់គុកច្បាប់ក៏ខ្ញុំគណៈមិនទំលាយប្រភព
ទាំងអស់ដែលគេផ្ដល់ឲ្យមកខ្ញុំកណារីអេកាបេធ្លាយទៅខាងក្រៅយ៉ាងណាជារឿងរបស់អ្នកដទៃតែចំពោះខ្ញុំកណាអាត្មាគឺរក្សាប្រភពរហូតដល់បើសិនជាត្រូវប្រឈមដល់ជីវិតចាំទន្លាយបើមិនប្រឈមជីវិតត្រឹមថ្នាក់ជាប់គុកខ្ញុំកណាអាត្មាសូមប្រកាន់ជំហរជាគូលការមិនទន្លាយដានពូសារជាថ្មីសូមញាតញោមត្រេះរិះដោយអវិដែលកើតឡើងគ្មានទេក្តីស្រឡាញ់ពីនាយករដ្ឋមន្ត្រីរបស់ហ៊ុនសែននាយករដ្ឋមន្ត្រីហ៊ុនសែនមកលឺជាតិសាសយើងពិចារណាឡើងថ្ងៃនេះថ្ងៃនេះក្តីស្រឡាញ់ពិភពលោកគេអនុវត្តទូទាំងពិភពលោកប្រកាសកលាបលក់ដាច់ស្ទើរទូទាំងពិភពលោកហេតុអ្វីក៏នាយករដ្ឋមន្ត្រីរបស់យើងមិនព្រមធ្វើមិនត្រឹមតែមិនព្រមធ្វើទេហ៊ុនសែនចាប់ដើមគន្រាមអញ្ចឹងញាតិញោមដែលបានមេសសេជមកកាន់អាត្មាយ៉ាងម៉េចរើរឿងហោសុខុនញោមចូលទៅស្ដាប់លំអិតនៅក្នុងវីដេអូអាត្មាចុះអាត្មាអត់មានពេលឱកាសច្រើនដើម្បីបានពន្យល់នៅក្នុងលក្ខណៈបន្ថែមទីទេសាជាថ្មីសូមប្រសិទ្ធពរបវរមហាប្រសើរប្រគិនប្តីប្រគុណបញ្ញាទៅពីទីពោសូមឲ្យព្រះអង្គមានសុខភាពល្អហើយអំពងកស្រួលអាចនិយាយរឿងជាតិបានថ្ងៃក្រោយប្រគិនពោរាត្រីសុខស្ដីដល់ប្តីប្រគុណបញ្ញាបតិពោយប់ជ្រៅភ័យជាមង1រំលងអត្រាទៅហើយនៅខាងប្រទេសអូស្ត្រាលីខ្ញុំកណាសូមថ្លែងនូវអរគុណដល់ញាតិញោមជនរួមជាតិសាជាថ្មីពាក្យសម្ដីនិយាយថ្ងៃនេះមួយផ្នែកតូចថ្ងៃណាយើងមានឱកាសនិយាយពីបញ្ហាជាតិបន្ថែមលំអិតបន្តទៀតសូមប្តីប្រគុណនិមន្តក្រោយពីជាពីម្ពងក៏ខ្ញុំកណាសូមនមស្ការលាប្តីប្រគុណណាអរគុណប្តីប្រគុណហើយខ្ញុំកណាបន្តទៀតប្តីប្រគុណអាចលាបានដោយសារប្តីវីដេអូប្តីប្រគុណគៀងហ្នឹងហើយខ្ញុំកណាវិលមកជាថ្មីម្ដងទៀតសិនលេដែលហ៊ុនសែនពនប៉ងទំលាយមិនមែនជាកាពិតទៀងស្រងទេជាបិចបិចជាបិចបិចហ៊ុនសែនចង់ចង់បាក់ស្មារតីនឹងបិចបិចណែជន្រុំរុំនេះនេះជាទីតៃក៏ប៉ុន្តែសូមឲ្យយើងញោមនេះជាទីតៃព្យាយាមប្រឹងយកឱកាសក្នុងពេលដែលឃើញឱកាសមកដល់មីតារីផែនការពិសេសដែលនៅក្នុងគណៈបកសង្គមជាតិចាប់យកយកផែនការវេកមនុស្សណាដែលនៅក្នុងរបបគណៈប្រជាជនកម្ពុជាមិនត្រូវបដិបត្តិដោយដោយឲ្យមនុស្សនៅក្នុងក្រៅនេះធ្វើការបំផ្លាញរចនាសម្ព័ន្ធឬក៏ថាបំបែកការរួមសាមគ្គីក្នុងផ្លូវល្អគឺផ្លូវវិជាតិតៃតែមេត្តាជីឲ្យផុតកុំយកគូលការអធិធិកុំយកគូលការចងគំនុំកុំយកគូលការចងគនុំមកធ្វើកិច្ចការដើម្បីទទួលបានជ័យជំនះកុំយកគូលការចងអាឃាតមកធ្វើឲ្យជាតិបែកបាក់បើសិនជាយកគូលការចងគនុំចងអាឃាតមកធ្វើនយោបាយឲ្យជាតិបែកបាក់មិនខុសពីគណៈបកប្រជាជនកម្ពុជាទេដូច្នេះចាំបាច់ណាស់យើងត្រូវតែដើរគូលការប្រជាធិបតេយ្យផ្លូវប្រជាធិបតេយ្យនិងផ្លូវធម្មាធិបតេយ្យប្រជាធិបតេយ្យដូច្នេះខ្ញុំកណាអាត្មាផ្សាយសម្រាប់ពេលព្រឹកនៅសហរដ្ឋអាមេរិកពេលនេះសូមបញ្ចប់នេះ5 បង្គំលៀននឹងចរន្តពលលៀ